ចាលៀណា ណា លេងចូលមក លេងដែរ ខ្វះពីរអ្នកទៀតនេះ នេះនេះចុចចាញ់ចាញ់គ្រប់ចាញ់ហ្នឹងហើយឃើញទេឃើញច្រើនទេ អេអាយកស៊ីឡុងមកអានេះយកអានេះមក Franco មកស៊ីបាត់ហើយ កុំបើកលុយបិទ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 អី អានេះទៅបើក website ស្អីទៀតគេ ខ្ញុំហាងកាហ្វេខ្ញុំលក់ដូររកស៊ីហ៎បង បាទ ហើយបែរមកអង្គុយលេងកន្លែងខ្ញុំអង្គុយលេង free ហ្មងហ៎ តិចទៀតបានទិញ ទៀតបានទិញ អត់ទេទិញឲ្យហើយមកអង្គុយមួយថ្ងៃគេចាំកាន់តែទិញទៀតអង្គុយមួយថ្ងៃហើយមិនឃើញទិញអីផងមួយថ្ងៃមួយថ្ងៃហ្នឹងមកអង្គុយលេងអត់មានទិញអីលេងតែ Wi-Fi គេ free ចឹងហ្មងហ៎ លេងហ្គេមដាក់ដាក់នេះដាក់ភេសជ្ជៈតែចាញ់ចេញចេញ ចាញ់បានចេញ នៅ ឥឡូវហាងកាហ្វេហាងខ្ញុំហាងកាហ្វេហាងបាយហាងលក់ភេសជ្ជៈអីនេះ នៅនោះអ៊ីនធឺណិត slow ហើយពួកនេះវាត្រូវការមើលរឿងមើលអី Wi-Fi អញ្ចឹង ហាងគេរកស៊ីមិនទិញរបស់គេហើយលេង Wi-Fi គេ free ហើយលើកជើងលើតុផ្ទះគេទៀត ស្អីខ្ញុំមកយកគ្រួសារនេះហ៎ នោះចាស់ខ្លួនឯង គាត់អត់ទិញអីដែរណា ចង់ថាឲ្យទាំងអស់ហ្នឹងនោះបងប្អូនខ្ញុំញ៉ាំថាឲ្យឯង បងប្អូនដល់និយាយ លេងស៊ីមតាលេងស៊ីមណា លេងទៅប៉ុណ្ណឹងកាពេល អត់ទេឥឡូវបែងត្រូវកំងខ្ញុំមកហើយលឿនមក អត់តទេតចាញ់មិន ទិញរហូត ឥឡូវមួយនាទីទៀតនិយាយមកមួយនាទីទៀតបានកំង ទិញរហូតដល់ទិញម្ដង ខ្ញុំហៅពី1ដល់3 1 2 3ទៅហៅពូខ្ញុំ អីទៅទៅទៅក៏អង្គុយហាងកាហ្វេ តពូ ក៏បាន តពូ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 ឲ្យបានត្រូវហើយ អឺ ដេញហ្មងនេះ លេងអត់ព្រមទិញគេជួយ ឥឡូវ ទិញគេ ពូគ្រឿនពូនិយាយថាបងបងក្រុងកីឡាអីនេះមកហាងកាហ្វេក្មួយហើយអត់ទិញអីហើយអង្គុយលេង Wi-Fi free ហើយលើកជើងលើដាក់លើតុទៀតអូនិយាយដល់តឡានទៅនេះលើកជើងដាក់លើតុក្មួយទៀតឥឡូវបងឯងមកចាត់ការតិចមកចាពូជួយមើលត មកកាចទេមើលដឹងហើយ មកអង្គុយដូចអង្គុយចាស់ខ្លួនឯងហី មកចូល ដាក់សលេងលឺលឺទៀតតា មកទៀត ចូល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 លេងមកសើសិន វាយស្អីហ៎ហ៎ នេះបង អើវាយស្អីហ៎ខ្លាចក្មេងរកស៊ីយល់ទេឯងរស់នៅចេះខ្លាចចិត្តគេផងឯង ចុះខអង្គុយលេងតាពូ ឯងមើលគេបើកភ្លើងណាតុកក៏ឯងគេរៀបចំនេះសិតតលុយនេះបើកភ្លើងនេះឯងមើលសិតតលុយទាំងអស់នេះសម្រាប់ Wi-Fi ក៏ត្រូវបង់លុយគេដែរ ទិញរងថ្ងៃឯណា តែយល់ថ្ងៃក៏ដោយមួយថ្ងៃឯងស៊ីម្ដងឯងរស់ម្ដងឯងជុះម្ដង ចុះបើខ្ញុំអត់ ស្អីបាគេត្រូវបង់ម្ដងដែរ ចុះបើខ្ញុំអត់មកលេង Wi-Fi ក៏ Wi-Fi ហ្នឹង អញហត់មកនឹងពួកឯងហ្នឹងឯងឆ្ងល់ឯងកាញ់ឯងប៉ុណ្ណឹងឲ្យគេស្រីឲ្យ ចុះនោះពីរថ្ងៃនោះបើផ្សេងផងទៅ បាទ ឯងដូចគ្នា បងគេ អូស្ដីឲ្យតាបងប្អូនស្ដីឲ្យ អ្នកឲ្យតបងប្អូន ស្ដីឲ្យតាស្ដីឲ្យតាគេស្ដីឲ្យបងប្អូន ឯងត្រឡប់ត្រឡប់ណា អានេះអាយើងមក ឥឡូវឯងសែឥឡូវមកមកហាងនៅទូទាំងប្រទេសហ្នឹងឯងទៅហាងគេឯងទៅអង្គុយជ្រែងរាប់ម៉ោងអត់ជួយទិញគេ មែនហ្នឹង គេមិនស្បាច់ចិត្តមើលឯងដែរម្ដងពីរដងបានឯងទៅចូលមករងហើយឯងក្បាលម្ដងហ្នឹងឡើយ គឺធម្មតាគេចូលគេចូលមកដល់គេកំងអី គេកំងអីហើយ ខ្ញុំចង់និយាយថាចេះបើសិនខ្ញុំអត់អត់ឲ្យលុយ Wi-Fi ក៏ Wi-Fi បង់ប្រាក់ខែដូចគ្នាហ្នឹង បងដូចគ្នា នេះចោល ហើយ ដែរ ភ្លើងបើកដូចគ្នា តែឯងមកអង្គុយនេះគេដែរវាត្រុតវាវាស្រុតពូកអីគេនេះ នេះបងប្អូនជួយមើលនេះមុខ បើបើឯងមកអង្គុយចឹងភ្ញៀវឃើញមកថាភ្ញៀវពេញមក Wi-Fi គេ free free បងកុំថតបង ឲ្យថតវាថតវា ជួយមើល បងប្អូនសម្រាប់សង្គមឲ្យមកជួយពិចារណាគ្នាមកបើបងប្អូនបើកហាងរកស៊ីហើយពួកអត់ប្រយោជន៍ពួកអត់ថោកទាបនេះមកអង្គុយលេង Wi-Fi តាមអំពើចិត្តអត់ជួយកំងអត់ជួយទិញតើយើងជាម្ចាស់ហាងសប្បាយចិត្តអត់ ហ្នឹងហើយ យើងរកស៊ី ភ្លើងយើងត្រូវប្រើយើងត្រូវ បើឯងមិនមកកំងអីគេនេះគេត្រូវមកគេគេមកចូលមកណែណែ បងខ្ញុំសួរបាយសិនបងខ្ញុំសួរបាយតិច អញមិនហាងព្រា អត់ខ្ញុំសួរបាយតិចបាយគ្រប់ទឹកអត់ ហ៎ បាយគ្រប់ទឹកអត់ អញអត់មានគ្រប់ទឹកអញអញដាក់ឈីបហើយហី ចុះបើបាយគ្រប់ទឹកមិនបាយនិយាយចឹង ហើយចេះមកលេងអត់មាន free ម៉ែអញសួរមើលនេះអញសួរអញសួរ អេថតតែពីរនោះណានេះវាកូននេះ ខ្ញុំយ៉ាងណាក៏ ឃើញអត់ឥឡូវចេញមកទេ វាកូនទូតអីវា អញសំដីធ្លុតអញទៀតឯង អញដែរ វាយធ្វើអាមួយហ្នឹងដូចជាងគេអាមួយហ្នឹង ឥឡូវបើអឺម៉ែឯងបើកហាងចឹងហើយពួកអញអង្គុយអង្គុយលេងរងហើយអត់ទិញកំងអីសោះ យ៉ាជុំមកជួនហើយជុំមកជួន ចាំទៅ បាទ ចាំចាំទៅ ចាំខ្ញុំប្រាប់គ្នាខ្ញុំអស់បាច់មកណា តែប្រាប់តែប្រាប់ បាទបាទតោះតោះ ទិញរងថ្ងៃទិញថ្ងៃខុស មកមកបាយចាំមើល ឲ្យ ប្រាប់ ធ្វើ គ្នា ចេះខ្លាចចិត្តគេខ្លះមកឯង តែតែអានេះ អានេះឃើញគេស្រីម្នាក់ឯងឯងចង់ម៉ែ នេះលក់ដូរលក់ដូរត្រូវការចំណូល ទៅវិញ ត្រូវការចំណូលត្រូវការចំណេញត្រូវការចំណេញ អុយទៅវិញ បីអត់ស្ដាប់ ទៅវិញហើយ ទិញទិញ និយាយ នេះ ស្រួល វា ចេះស្ដាប់ អីអី គ្នា អាពីរនោះអានេះវាកូនទូត និយាយចេះពូ វាមានលុយដែរហ្នឹង មិញមិញលឺពូវានិយាយប្រាប់ថាគ្នាវាប្រាប់គ្នាវាអត់ឲ្យមកទិញអញ្ចឹងមកអូនមិនលក់អី អត់ទេឲ្យវាពិចារណាឲ្យវាជាពិចារណាទៅ ក្រាស់ខ្ញុំមក ការចូល កណោ ហាងគេមក បាត់បីអ្នកហ្នឹងក៏មិនអីដែរព្រោះអីមានក្រាស់ខ្ញុំមកកណោគេមកទិញ ខ្លាមួយអាខ្មៅអាហ្នឹងបកកែចាក់អូចអាហ្នឹង តែខ្ញុំកំរំបើគ្មានអាឆ្កែណាមកទិញទេណាពូរកស៊ីអញ្ចឹងមួយឯងឲ្យវើមកកំប៉ុងវើមកកំប៉ុងវើមកកំប៉ុងមកពូជាប់សិនពូដាក់សិនបើប្រាក់ខែពូឲ្យហើយ 5បងហើយ 5បង5បង5លុយ ខែមុនអត់មានឲ្យ ប្រាក់ខែអត់បើកផង ពូមកពួកអាថោក អញ្ ទៀត ចឹងចាំអញ្ចឹងក្មួយ ចា Wi-Fi ខែហ្នឹងក៏មិនគេបិទមែនទេក៏មិនខ្ញុំអស់ដល់លោតរឿងអត់ បង បាន ឃើញក្មួយនៅហ្នឹងអត់ចេះជួយប្រាប់ផងទេហែង ប្រាប់វាបើពួកវាមិនស្ដាប់ដល់ពួកឯងមក អ៊ីនធឺណិត slow slow ស្អានេះ លោតណាស់បើ speed speed មកខំ download រឿង download អីណាអត់យល់ឯង ខ្ញុំដកដល់ Wi-Fi បាត់អីមិន ហេដើរ លេងអី លេងអី បាល់លើតាបចេះលេងអត់ អញដែរខ្លាចឯង មក 5ពងសិច លេងដែរ មកហើយហ៊ានណាស់អញចង់ដាក់លុយហ្មងនេះអញទុកចិត្តលើអារិតហ្មងអា ដាក់លុយមានលុយណានេះ តែពួកឯង ហ៎ ហេបងអ្នកដាក់លុយឯង អើមកចូល បាទដាក់លុយអេតែខ្លាចអី ណាគេចង់ដាក់ គេគេគេក្តីធ្វើគេគេ នេះលេងមកនិយាយអាតតបាល់តាម លើខាង អើមក បងដាក់ឯងអូខេគេដាក់ឯង មកចូលមកបង គាត់ដាក់លុយ បាយដាក់លុយអា ឥឡូវដាក់ហ្មង ដាក់លុយបងអញដាក់ចង់ដាក់ហ្មងបងដាក់10000 ស្អីគេ 10000ដាក់ដាក់ដាក់ 10000 អឺមិនឡើយឡើយ អើយមើលខ្សែកមក អេ អីគេនេះ អញក៏មានដែរ ដាក់ប្រហែល 10000ដុល្លារ អីបងបង ដាក់ដាក់ដាក់10000ដុល្លារ នេះជាង5 តា ពាន់គ្មានលុយស៊ី បីប៉ះ ដាក់តែ10000 ចាំ បាទ 5 5 5ពងសិច ប្រាប់អត់ទេលេងតែ3ពងសិចចាប់បានលុយ3ពងសិចតោះ លឿនឆ្ងាយទៅទាំង លេងមិនឆ្ងាយ តែខ្លាចអីទេអើយ 3ពងសិច ឥឡូវចេះ ឡងដីមួយមួយយក ឥឡូវបាច់និយាយច្រើន3ពងសិចលឿនណាស់ប្រញាប់ 3ពងសិចហើយក៏ឲ្យលើ3ប៉ះ ចាញ់ឲ្យលើភ្លាម អត់ មួយមួយ មួយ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  លេងខាងនេះបាទ ដាក់លុយនេះលេង លឿន ធ្នមធ្នមអូធ្នមអើយពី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 ចាញ់ចាយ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  អញឆ្លង តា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 លឿនលឿនលេងលេងចុះសិចមួយនឹងសិចអី សាច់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  សិចសិចសិច ចង់អាស្អីទេអា គាត់នឹងសិចទេ ពីមើលពី មកមកចូល ក្លានេះក្លានេះស៊ីនេះតម្លាក់ អត់អត់អត់ទេអត់ទេអត់លាក់អត់លាក់ សាច់បានជើង មួយពីរមួយពីរ ចុះអញដាក់លុយអញមើលបាទ មួយពីរមួយពីរចុយ ហេបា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 ពីបា ចូលតតតអត់មកទៅមកមករត់ឡើងមកចេញចេញ ពីស្មា អាយមកគេ ម៉ែកុំឲ្យប៉ះពាល់អារម្មណ៍វា បងអូអាយធ្វើចឹងមកមកអញបែក អូយម៉ារិត លេត្រៀមមកនេះ បងប្រហែលលេស្រួលអានេះសមមកគ្រាប់ទៀតណាចាញ់ លឿនសារតែមួយហ្នឹងឯង អស់លុយចុយមែនហ៎ សិចអីសិចអីដាក់យកសិចមក អត់ប៉ះអត់លើលើអត់ទេអត់ទេអត់គ្នាឯងអត់ទេគ្នាឯង អត់ទេ អើលើលើលើ បាយស្ដាប់ខ្ញុំទៅខ្ញុំស្ដាប់ អរបងបងអ្នកមើល ឥឡូវស្ដាប់ បងអ្នកមើល ខ្ញុំយល់ស្ដាប់ខ្ញុំខ្ញុំស្ដាប់ណាស់អាណាគ្នាឯងលេងចាប់កុកស៊ីគ្នាឯង រឿងពួកឯង ក្តីលេងវិញ ឥឡូវបង មកចូលមក ចូលមកក្តី អាណា មក ខ្លាំងខ្លាំងចូលមក ធ្វើឆាំថាកើតឡើងខ្ញុំមួយខ្លា អើមកមក អត់ស៊ីណាស់ស៊ីនេះដែរ មកអញដាក់20ម៉ឺនមកអញដាក់20ម៉ឺន 40000មិញអត់ទាន់ឲ្យអញផង ហេអត់ទេ ហេគេប អត់ទេបក អាបក ដាក់20ម៉ឺន គេអត់តំណងសោះតំណាអញ្ចឹងណា អូយលោក តំណាអញ្ចឹងណា ស្រាប់ណាអាណាលេងចាប់កុកស៊ីគ្នាឯងណាស៊ីតែក្រុមឯងនោះ លេងបានដល់ឆ្លោះគ្នាទេបាទបាយលេងទេ 20000បាយលេង ហ៊ានចេះហ៊ានដល់10000ណា200,000អី ចាញ់ឲ្យលុយហ៎ ម៉ែម៉ែ200,000ណា បើថាណៃឈ្នះបាន6 10ម៉ឺនណា ឲ្យលឿលេសិចតែ2គ្រាប់ឯងអញលេងសិចតែ2គ្រាប់ឯង បោចដៅហ្នឹងអី មក បងទុកចិត្តឯង ហេឥឡូវសន្យានេះសិនសិចមកគាត់ 2គ្រាប់2ឯងឯងខ្លាចឯង ហ៊ានអត់ហ៊ានអត់ 3 3លើមុនឯង2ទី3លើមុន ចូលឈ្នះដល់ ពីវាបាក់ 3 3 3 3ឥឡូវ3ហ៎ 3 ហេហេឲ្យអ្នកចាញ់ចាញ់សវីមុន បាច់ឯងបាច់ឯងលេងកុំឲ្យវា ចាញ់ចាញ់សវីមុន មក អូឲ្យទៀត ខូចមែន នេះពាក់ទៅជើងមកហ៊ានមក អូយអូយមក ហ្នឹងតែមកសោចអី មកសើចហើយ មកហ្នឹង អាមួយ ឯង ហេអត់ទេ អញ អីលេងខូចគេបាយ អាសែ មួយនេះមក មួយមួយអូយធ្វើធ្វើដូចអស្ចារ្យដល់មកនេះមក អត់ទេវាយមើលនេះ ធ្វើដូចខ្លាំងណាស់គេ អត់លេងអត់ អីមកបាច់គីចឹងសោះ លេង លេងសើច អាចស្មាខ្លា អ ឆ្មា ត់លេងអត់ហើយលេងអត់ហើយ លេងលេងលេង ហើយលេងអត់ ចេះ លេងលេងលេង 2 2 2 ហេអត់ទេលេងលេងដាក់លុយចុះ20ម៉ឺន 2 2 2 2 0 ពីអីណាក្រោយរុញហ្នឹង ហេ មកលឿនលើអេលឿនលឿន ដាក់ បាយជាជាមួយតកូននេះដាក់តែ3មើល មកលុយអញ អ่ะ ចាយលេងខូចមែន ជើង ហេ អេលេងខូចនេះលេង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 វាយដាក់ បាយមើល ដាក់លុយមើល ថាពួកឯងឆ្លោះគ្នាហើយ ណែអើយបាក់តុកបាក់គ្នា អើយដូចញ៉ៃញ៉ៃមែនទេមកពួកឯង មកចេះបាយលេងពួកឯង លេងឆ្លោះ ហ្នឹងហើយ ហើយលេងឆ្លោះគ្នាហើយ ឲ្យលេងអានេះលេងខ្លាចខ្លាប់តានេះ មើលលុយ ហើយលេងឥឡូវវាចាញ់វាលេងខូចវាវាយឯង ចុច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 ប្រាប់ហើយណាស្អីក៏ដោយណាឥឡូវទាំងអស់គ្នាចេះគ្នាអានេះជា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 គំរូមួយឲ្យមើលអ្នកនៅជាមួយគ្នាទៅបីស្រឡាញ់គ្នាយ៉ាងណាក៏ដោយតែកាលណាមានអាការលេងភ្នាល់ស៊ីសងដាក់លុយដាក់កាក់ឲ្យហើយមិត្តភក្តិក៏ឆ្លោះគ្នាដែរបងប្អូនបង្កើតក៏លេងឆ្លោះគ្នាដែរដូចកូនតរឹមមើលចូលឆ្នាំខ្ញុំទៅជុំគ្នាលេងបៀដាក់លុយឆ្លោះតែគ្នាបងប្អូនឯងបង្កើតហ្នឹង ដែរឆ្លោះទេ មិនដែរឆ្លោះ ក្រាន់ឯងមិនមែនកូនតរឹមផងមិនឆ្លោះ ថ្ងៃនេះទៅឈប់អារឿងស្អីក៏ដោយអត់ឲ្យភ្នាល់ដាក់លុយទេណាក្នុងក្រុមចេះស្រឡាញ់គ្នាសាមគ្គីគ្នាហើយតែណាដាក់លុយហើយចាប់ដើមហើយឈ្នះចាញ់គ្នាហើយតោះដេក អើយចុះឯងក៏មិនយកថាសដាក់ពីក្រោមហ្នឹងមកក៏ល្ងងល្ងងចាំខ្ញុំចេះតែឆ្លោះហ្នឹង អីផ្សេងអត់ទេអាស្ងោជ្រក់ហ្នឹងវាញ៉ៃញ៉ៃ អូយឯងញ៉ៃញ៉ៃតែគ្រប់តែមកហូបហ្នឹងមកហូបអីក៏វាញ៉ៃញ៉ៃដែរតើតែអត់ស៊ីហ្មងបានវាឈប់ញ៉ៃញ៉ៃ លឹកក្រូចហងលឹកខ្ទឹមហងដេងហង ស្ងោជ្រក់ហ្នឹងมันស្រួលជាងគេអី តាំងទៀតដល់ម៉ោងស្លោស្លុកដល់ម៉ោងឆ្លោះគ្នាទៀតអត់តហូបគេបាយកលាករគេមកដល់ហើយ អាតែងអាតុំអាតែងអាតុំរហូតតែខ្ញុំធ្វើអីវាមិនកើតហ្នឹង មានកំណើតទេធ្វើចឹងមានកំណើតទេ ដាក់នេះមកហើយណាទឹកឆ្នាំងស្ល ហ្នឹង ងាប់ហើយហើយស្ងោនេះឲ្យឯងដាក់ទឹកក៏ច្រើននេះច្រើនម្ល៉េះ ស្ងោប៉ុណ្ណឹងហើយហើយស៊ី មកជ្រក់ ងោជ្រក់ត្រី ស្ងោជ្រក់ត្រី វាប្លែកមាត់ម្ដង អញនេះទៅផ្សារមើលរមើលទិញពោះគោពោះជ្រូកអីមកធ្វើជូរគ្រឿងអីម្ដងមើល អូយពោះគោពោះជ្រូកខ្ជិលលាយហ្នឹងណា ទប់ទប់អត់ជាប់ទេទប់អត់ជាប់ទេចំណូលយើងវាតិច តែត្រីរហូតត្រីត្រីរហូត ត្រីនេះប្រឡាក់ផងស្ងោផងហើយនឹងអឺយើងទុកស្អែកមកពេលទៅ យើងធ្វើអីខ ហ្នឹងហើយខមក មិនធ្វើឲ្យគេស៊ីទាំងអស់ណាយើងគ្រួសារយើងស៊ីដែរតែយើងយករកទិញអាណាឆ្ងាញ់ឆ្ងាញ់មក ចេះនឹងមិនឆ្ងាញ់ បើឆ្ងាញ់មិនចំណេញ ឆ្ងាញ់ត្រីស៊ីរហូតស៊ីត្រីរហូតស៊ីស៊ីត្រីឆ្អឹងទៀត ត្រីវាអត់មានជំងឺ ស៊ីត្រីវាអត់លើសឈាមអើយ អានឹងយកអស់ហ្គាសទៀតណៅនេះ អស់ហើយណានៅហ្នឹង ថឹកនោះយ៉ាឡាមកធុងនោះ អាស្ងោជ្រក់ខ្ញុំឃើញគេស្ងោឃើញស្ងោមកចាំដាក់ឆ្នាំងផង បើស្ងោ ដាក់តែថង់ជាតិជាតិជឿអាស្ងោដាក់ដាក់ឆ្នាំងនេះផង បាទ អាណាស្ងោដាក់ គេស្ងោដាក់ថង់ដាក់ចក្រានគេប្រាប់អុចឡើងពុះអីគេបងគ្រឿងដាំបងត្រីស៊ីមកដូចគ្នារសជាតិឆ្ងាញ់ឆ្ងាញ់ស្លាប់ឆ្នាំងនេះផង ដែល ណ និយាយទៅ ខ្ញុំឃើញគេធ្វើតាម Facebook ហើយធ្វើតាមគេឆ្ងាញ់មែន ចង់និយាយថាគេវាបាត់ឈួតទៅតើគេឈួតតាពីក្មេងមើលឈួតជាឥឡូវឈួត ដើរអត់តន់សង្គមមែនពីអ្នកប្តីប្រពន្ធឡៃឆ្លោះគ្នាវល់ឆ្លោះគ្នារដើមតន់សង្គមគេគេស្លោដាក់ចឹងនេះ តោះមិនស្លោមិន ផង ឥឡូវឥឡូវឥឡូវមិញពូធ្វើតាមគាត់មើល អេខ្ញុំធ្វើតាមអញខ្ញុំធ្វើតាមអញគាត់ថាគេស្លោបាន អេបានទេ ប៉ុន្តែអាណាយកថងទៅដាក់លើភ្លើងវាមិនអាលួយថង អត់អាលួយទេអត់អាលួយទេ ចិត្តដល់ម៉ោងគេមកណាប្រយ័ត្នខានបានស៊ី ចាំមិញស្លោឲ្យបងគាត់ស្លោអាហ្នឹងតែអញស្លោអញចង់អាហ្នឹងគាត់ថា ឥឡូវឥឡូវស្លោមកចង់មើលឲ្យដែរហ្នឹងមកមក ហើយជឿវាដែរ ហេជួនកាលប្អូនវាចេះដឹង ក្នុងនាមយើងជាប្រជាពលរដ្ឋ យើងយកធ្វើតាមវាទៅ នាំដែរគេមានចំណេះជំនាញវិញធ្វើអី មើលមើល ធ្វើម៉េច មើលមើល ហើយមិន ខ្ញុំមិនចង់ចាញ់គាត់ថាខ្ញុំ ហ្មងហ៎ ចុះបើគាត់ថាស្លោនេះ ជូនអត់ទេខ្ញុំស្លោស្លោតែត្រីពីរស៊ីផ្សេងទេធ្វើឲ្យតែអ្នកល្ងងងមើលទេស្លោឲ្យពួកងងងមើល អើបើឆ្ងាញ់អញស៊ីដែរ តាំងពីកើតពីពោះម៉ែខ្ញុំមកវាអត់ដែរមានអាណាស្លោ អើយកុំមាត់គេស្លោឲ្យគេមើលគេស្លោឲ្យស៊ី ឥឡូវឲ្យស្លោឲ្យស្លោខ្ញុំស្លោអានេះមួយឆ្នាំង គេមើលវាធ្វើម៉េចដែលអាណាស្លោអញ្ចឹងស៊ីកើតហ៎ បើចេះជឿតាមវីដេអូវីដេអូគេកុហកយើងហ្នឹង មានទឹកដែរ ហ៎ ទឹក នេះថងហ៎ ទឹកអត់ទឹក នោះទឹកឆ្នាំងនោះ ទឹកប្រហែលលីត្រ បន្តិចបានហើយខ្ញុំស្លោតែមួយត្រីពីរទេ មកดูនេះ ดูដល់វា អ៊ីលម៉ាស់ក៏ដល់ភពកាយភពជាឲ្យគាត់អាស្ងោស្លក់ ហើយដល់បាត់ភ្លើងសិនតែទឹកហើយលួយថងហើយ បើថងហ្នឹងអាលួយមកវែកណា មានទេអត់លួយទេសឹងថា100លើ100ទៅដួសដាក់ទឹកបន្តិចមកដាក់កែវដួសកែវមកដួសកែវដួសកែវមកកែវមក អូនេះទឹកមាន ហ្នឹងហើយ វេទនាណា គាត់ធ្វើឲ្យឲ្យទេណូណូណាថែមទឹកអ្នកទាំងអស់ភ្លឺភ្នែកតើចឹងដែរខ្ញុំសន្សំឡើងកំណត់ណាហើយ ល្ងិតឯណាចាំមើលមើលវាចេះវាខាបមុនអាគុំអីវាមិនដែលស្លលើភ្លើងវាមិនអាលួយថង ថងមកនេះ នេះគាត់ចូលព្រៃហ្មងដងចេះមុនអាគុំ អាដុកដុកដុកទ័រស្តា អូ មកមក ខ្ញុំគិតថាដូចមិនជាប់ទេថងនេះស្ដាងលហៀហ្នឹង ខ្ញុំចេះសេចអញ វាអួតវាធ្វើម៉េចចាំមើល ត្រៀមស្ករប៊ីចេងខ្ទឹមអំបិលអញមកឲ្យមកពោះពេកហ៎ តែឥឡូវដាក់ឲ្យទឹកពុះសិន ណាអត់ខ្ពស់នេះចេះអត់ខ្ពស់ អាចចេះលុយអីក្រុមហ៊ុនគេនេះ មកមកមក វ៉ាអាហ្នឹងទៀបជ្រុលហ្នឹងទៀបជ្រុល ទៀបទេមកប៉ុណ្ណេះ ទៀបជ្រុលទៀបជ្រុល អាលួយថង់ខ្ទេចលើអញហើយអញ ចឹងមានអានេះចាំអញដឹងអញដឹងអញដឹងហើយ ចូលកាន់ អឺចូលកាន់ចូលកាន់មួយមកចូលកាន់ចូលកាន់មកចូលកាន់មកអញដឹងអញដឹង ទៅធ្វើម៉េចមើល ខ្ញុំការងារសន្តិសុខប៉ុន្តែខួរក្បាលខ្ញុំមិនមែនសន្តិសុខទេ ចុះវាសុកចិត្តយកខ្លួនមកវេទនា អីទៅយកខួរក្បាលខ្ញុំទៅវាស់មួយអ៊ីលម៉ាស់ស្មើគ្នាចាយ មកជួយឲ្យមិនហៀង ខ្ញុំខ្ញុំបងគ្រឿងមកអ៊ីស្ល មកអញត្រៀមត្រីដាក់ក្បែរ ជួយឲ្យមិនហៀង ដាក់គោលក្រៃហ៎ អាឆ្នាំងអីមានមើលមិនធ្វើ មានស្អីនេះ នេះបាននេះ មាន មានអី ម៉ោងបានស្អី បានមកគាត់ដែរ តាមគេតា ពុះពុះបានដែរតា នោះមិនជួយលើក យើងពុះហើយយើងដាក់អំបិលយើងដាក់សក្រីបងត្រីបងបន្លែបងគ្រឿងដាក់កុចឆ្មាស៊ីនៅហ្នឹងបានដូចគ្នា ចាអានោះអានោះចក្រានហ្នឹងចឹងឯង ដាក់ចូលគេមកញ៉ាំញ៉ាំញ៉ាំឆ្អិនអានេះញ៉ាំញ៉ាំពុះ ណោះស្រក់ទឹកអីមកហ៎តែតក់ អត់ទេវាតែចំហាយវាដែរមិន ដាក់ចូលគៀមើលដាក់ចូលគៀមើល ឆេ ហាយវាដាក់ស្ត្រីចូលដាក់ស្ត្រីចូលដាក់ស្ត្រីដាក់ឡៃថងអានេះ ទៅ យើងស៊ីខ្លួនយើងនេះយើងមិនយើងមិនធ្វើលក់ទេចំនួនសង្គ្រាមខ្ញុំរស់រសាធ្វើចឹងតើខ្ញុំធ្វើសង្គ្រាមនៅជប៉ុនខ្ញុំធ្វើតែចឹងតើ អែកាត់ឆ្នាំណា ក្រូចញញឹម ធ្វើសង្គ្រាមជំនាន់ជប៉ុនឯកាត់ឆ្នាំណា ហេដាក់ជីនមកដាក់ត្រីសិន អូខេអូខេដាក់ទៀតមកដាក់ទៀតមកដាក់ទៀតមក មានអស់គេ មកអញស្រោតឆ្លោឲ្យគេហូបទៅខាងកលាករគេហ្នឹងខ្ញុំធ្វើនេះដើម្បីស៊ី គឺចាំ ធ្វើ កើត នឹងបានធ្វើឲ្យស៊ីហ្មងទៅ អីរងអស់គេ អត់ក៏អស់ទេបើស្អីស្រក់ទឹកសើមសើមនេះអញឆ្លោឲ្យពួកងងងវាមើលមិនជឿអញ ណាគេងង វានិយាយដូចឌៀលយើងហ្មងនេះ ទេអត់ឌៀលទេថាឲ្យបដ ாய் មិនជឿគេប្រាប់ថាចង់ធ្វើស៊ីបានមិនជឿគេទៀតយ៉ានកេះហ្នឹងវាស្ទើរ អានេះអស់គេហើយទៅអត់អត់ ទៅភ្លើងទៅភ្លើងអាដាក់ចូលគៀកមើលនេះពុះពុះមើលពុះមើលពុះមើលមើលអញហើយហ៎នេះ ពុះមែន ពុះវា បើកព្រៃមកផងទៅលោមើលមើលដោយប្រើបេះដូងក៏មើលទៅចាក់ចាញ់ចាញ់ឆ្នាំអត់កើតទេ ចាំមក ហុយមែនតានេះពុះហុយនេះ ឯងឯងលក់ឆ្នាំងចេញអស់ហើយ ពុះបងត្រីពុះបងត្រីបងគ្រឿងដាក់ដូចឆ្មាស៊ីណា តើឥឡូវយកដាក់ឆ្កានធំហ្មង ដាក់អាហ្នឹងទៅវាកុំឲ្យប៉ះពាល់អាគេនោះយើងស្លោចក្រានរបស់ខ្ញុំស៊ីរបស់ខ្ញុំទេ អូហុយមែនអានេះហុយមែនណា ហុយមែនណា ចុកដៃហ៎ ចុកហើយ ជួយកាន់ចិត្តនេះជួយកាន់ កុំឲ្យកុំឲ្យលូតទៅលូតឡើងវាសីតុណ្ហភាពនៃកម្ដៅព្រះគីវា យកយកដាក់ត្រីចូល មិនតាន់ពុះផងពុះកាន់ប៉ុណ្ណឹងកាន់សំណាងគេហ្នឹងមក មកឯងឯងថតថតវីដេអូទុកផុសមួយឯង Gaster ទេហ្គាសហ្នឹងបើ អត់ ខ្លាំង ខ្ញុំគិតថាមក ឲ្យយកមកដាក់ហ្គាសធំមក ខ្ញុំគិតថាមកនេះ ដល់ដាក់កាន់ធំមក ប្រហែលលើច្រើនណា ដាក់កាន់ធំ នេះ ដឹងហើយដឹងហើយដឹងហើយ បើថាដាក់ឆ្នាំងដាក់ហ្គាសដូចស្រួលជាង មកនេះនេះ ដាក់ធំទៅមើល មកមកមក លឿនណាស់ មកមកមកដាក់នេះនេះ កុំចង់ឈ្នះអញលើផែនដីគ្មានណាអាចឈ្នះអញបានទេ ណាជួយកាន់វាចេះណាវាចុកដៃវាណា អញបានតា អញថាមែនមែន បញ្ហាក្រាន ណា អាហ្នឹងតំណមណាគេឆ្លោចឹងគេថាដាក់ក្រានណានៅក្រានហ្នឹងហើយដាក់ដូរក្រានគឺចឹង ឥឡូវនេះបានស៊ីគ្រឿងហើយ បាច់គ្រឿង តែស្លោបាយស្លោបាយស្លោបាយស្លោ អញថាជះឆ្នាំងវាមិនរួចទេ ទៅដាក់ឆ្នាំងហ្នឹងវិញ ដល់ម៉េះ ដាក់ស្លោ អេយ៉ាងហើយដាក់ក៏រសល់លក្រួយឯកូនលក្រីនេះ យ៉ាវាជាឆ្កានឆ្នាំងអញរួច ឃើញថាយើងអាចធ្វើបានប៉ុន្តែវាលក្ខខណ្ឌច្រើនអានេះ អើយធ្វើមហូបបាយហ្នឹងវេទនាមនុស្ស2 3នាក់ ពួកអានេះសាពួកបំផ្លាញជាតិ អញ្ចឹងគេបង្កើតឆ្នាំងមកធ្វើអីចឹង អានថាអញបងលក់ឆ្នាំង បាត់ អេឯងណាអាសន្នអន់ក្រនៅក្នុងព្រៃអត់មានឆ្នាំងយកទៅតាមទេគេធ្វើ តែ ច្បាស់ ណាគេ ទី យកកសែងជូតទៅណាបាត់ហើយហាកសែងជូត ឥឡូវបានស៊ីបានស៊ីនោះ អញដឹងឃើញថាមានចក្រានមានឆ្នាំងនៅនឹងដែរទោះអាថងស្លបានបានឆ្នាំងស្ល ទឹកយើងដាក់កពស់ណាវាលហែងធ្វើមកទឹកហ្នឹងដាច់យកហ្មងសាហាវ ស្អែកហ្នឹងបាត់ឆ្នាំងអស់បាត់ហ៎អឺទាំងអស់គ្នាថ្ងៃនេះយើងលេង challenge ប្រកួតគ្នាឯងណាយើងមាន5ស្មើកចាំហ្គោនហើយនឹងស្បៃចាំហ្គោនអញ្ចឹងណាហើយលោកគ្រូចាំមើលកីឡាករយើងថាមួយណាអាចលេងតម្រង់ណាបានកណាលេងតម្រង់ណាបានអញ្ចឹងណាទាំងអស់គ្នាយើងលេងមិត្តភាពណាកុំឲ្យមានប៉ះពាគ្នាកុំឲ្យមានគ្រោះថ្នាក់ យើងលេងយើងចែកជាម្នាក់ប្រហែលមកខាងបានខាងប្រហែល អូឈរប៉ុណ្ណឹងសួរមកខាងបានហើយធ្វើគ្រូគេគ្រូអានមើលគេចែកអស់ហើយគ្រូអានមើល គ្រូមើលមើលហើយប៉ុន្តែគ្រូចង់ដឹងថាចំនួនមនុស្សលេងលើទីលានប្រហែល គេលេងមកខាង អើយ តារាងប៉ុណ្ណឹងលេងមកខាង ដឹងឡើងគ្រូឡើងស្អីទេនេះ អានេះយូរៗទៅសួរលេងបានហ្មង វាអត់យល់អត់ត្រូវសួរកីឡាករចែកទាំងអស់ហើយមកធ្វើសួរអីគេ ឥឡូវសួរតែតែរៀបចំទៅ អើរៀបចំប្រកួតឡើងតោះអូខេកុំឲ្យមានគ្រោះថ្នាក់ណា បាទ អូខេតោះចាប់ដើមតោះគ្រូមកចាំមើលជើង យើងហ្នឹង តោះរៀបចំខ្លួនយើង បើយុទ្ធឡើង នេះនិយាយឲ្យប៉ាប់ចាំ មួយឈ្នះ1 2 3កាន់ដែរ តោះយើងនិយាយនិយាយញ៉ៃដល់ណាមិនដែរធ្វើធ្វើការនេះគោលបណ្ដោយធ្វើធ្វើតោះ 1 2 3ការីក៏ធ្វើ នេះអូននេះមកចាប់ដើមអឺ តើលេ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 យើងយើងយើងធ្វើម៉េចលេងបច្ចេកទេសហ่ะ ច្បាស់ច្បាស់ចេញចាប់មួយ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  ហេឡូអេអេយកមកយកមកមើលមើលមើលអូខេទៀត អូ មកមកមក អូគោ ណែក្រែ ថយថយ មកនេះមកមកនេះមកមើលមើលមើលអូខេទៀត អូគោ មកមកមក អូគោ ណែក្រែ ថយថយ មកនេះមកមកនេះមកក្រែចុយអាយ៉ាមីយាយប៉ាសេមក អេ ប្រយ័ត្នប្រយែងមកទីអើយ អើបាយបាយ ហេបោះច្បាស់ច្បាស់បោះច្បាស់ច្បាស់ បាយ បោះច្បាស់បងររឿងអី ហេឡូហេឡូ យកអា មកឡើងទៅ ឡើងមកនេះឡើងនេះឡើងអេតន តតតតច្បាស់ច្បាស់ ណាន់បាយបាយបាយ អេក្រាន់អេមិនមើលគេអេ អេសាមីនសាមីនសាមីន អត់ជើជើទេ មកលេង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  ជ្រុំយូរពេកកុំជ្រុំងាប់ម្ដាយអើយ ហេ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 មក ឲ្យឲ្យគ្នាយើង ចេញអូយ មិនប្រើពេកឲ្យគ្នាយើងមក តតតច្បាស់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  មើល ខ្លីៗងាយងាយងាយ កុំកុំយូរពេក ហេឡូ អូនឡើងឡើងឡើង តលាយតលាយតលាយប៉ាហើយប៉ាហើយមិនប៉ាហើយ ឡើង អើយ ទាត់បាល់ដូចអត់មានបើកភ្នែកយាយទាត់ មើលមើលមើលគ្នាមើលគ្នាមើលគ្នាគេមានគេមានគេមានប៉ាត់ដែរប៉ាត់ដែរ អូនអូន លេងឲ្យមកវិញ ក្រៅ ទៀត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 ឡឡឡទៀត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  ហែកមកហែកមកយកបាងារ៉ាអឺច្បាស់តិចមកច្បាស់តិចមក លេងខ្លីខ្លីមកឲ្យឲ្យទៀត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  pressing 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 ចេញក្រៅចេញក្រៅចេញក្រៅបើយើងបើយើងបើយើង pressing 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 ដៃ មកមក អូពីរនេះ ច្បាស់មកអើយ អូនអូន ចេញចេញ យេហ្គូនបើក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  ក្រោយមានក្រោយមានយឺតម៉ែអេមួយមួយ អរ៉ាគេខយរ៉ាគណមិនឯងមិញ កុំលុញកុំលុញអេកុំលុញ ចេញ ពេលគេលេងម្នាក់ឯងមិនបាយឲ្យហើយ យឺតរត់លេងបើលេងចឹងលេងចឹង មិនណាម្នាក់ឯងពីរនាក់នរៀនអត់បាយឲ្យហើយចាំចាំកាលទៀត អេតាឯងយកយករៀយក ណោះរត់ គេមកគេមកគេមកមួយអឺ យកយកយក លេចបាត់អើយ មរៀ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  យឺតហ่ะ តតតតតយឺត ឲ្យខ្លីខ្លីទៅ អូយក្រៅ ឲ្យ មើលសមោនមើលសមោនសមោនសមោនកដាចៃ ឡើងហើយ ពេលរត់ដល់បន្ធូរលូនឯងដែរ លេងក្រោម លេងក្រៅមកលេងក្រៅមក អើយ ចុច បាយជ្រុងបាយជ្រុង តតតតត ឲ្យទៀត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 ឲ្យអូនអូន អើយ អូយ មើលមើលវាមើល ឆ្ងល់ហើយមកក្តីក្តីមកក្តី ជើងគ្នាវិញ ដល់លេងគ្នាឯងសោះឆ្ងល់ឯងដល់ អូស្អីដែរទៅវាមានចេតនា អត់ចេតនា បើ50 50គ្នា អូនប៉ែតអញតែឃើញគេប្រុបផ្លុំទឹកហ៎ លំអត់ចេះតែចឹងក្តៅ ស្អំតកស្អំអីទៅអត់ទេ ស្អំនោះមិនត្រូវបាញ់ទឹកមិនត្រូវចេះអង្គឃើញហ្នឹង ពេលឡើងតាមខ្សែពេលហ្នឹង អត់ទេត្រូវមិនវិញហើយ ក្តីអានេះគ្នាឯងណាក្តីមកលេងក្តី លេង អត់មានម្ដងទេបង មានម្ដងប៉ុន្តែកាយបកាឯងលេងជិះតែខុសគេឯងទាត់ក៏ទាត់យក100 100សម្រាប់គ្នាឯងហាត់ចឹងក៏ស្លាយគ្នាដែរពេលរបួសញ៉ាគិតមិនឡើយនេះ ខ្ញុំខ្ញុំមានម្ដងទេបងអើយខ្ញុំលេងធម្មតាតែ ខ្ញុំមានមានអាយ៉ាមកណាពេលប្រាប់ថាឲ្យតេទេឲ្យល្មមល្មមទៅ សមត្ថភាពលេងចឹងដល់ពេលចឹងគ្រោះថ្នាក់គ្នាឯងមិត្តភក្តិឯងមិនចឹង ជិះគេលៀបតាមពីរគ្រាប់សិនអូនអត់កាយចាប់ អីជិះគេពេតអត់ដល់លេងលេងដល់ពីរគ្រាប់ អូនណាំណាំពីរគ្រាប់សិនណាអូយចាប់អូនណា អត់ទេកុំចេះលេបលេប អត់អីទេអីទេ អើយចេះពេតអីពេតបាត់អាចចាប់ អត់ស្អំទេមិនស្អំទេ ទាញគេចេញទីមករួចបាំង ផឹកអូនអឺបានទូ និយាយមិនគេមិនណានេះ តតតបានមកតជូនមិត្តភក្តិយើងទៅទៅវិញតតបានហើយសម្រាប់សម្រាប់បាយសម្រាប់បាយតតតតតណាក្តីសុំទោសមិត្តភក្តិក្តីឯងលេងតែចឹងឯងលេងប៉ះតែគ្នាតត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  អានេះអត់មានដឹងអីទេវាទាត់យកទាត់យក គ្នាតតត នេះ អេតិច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  ដើរតិចតិច តិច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 ក្តីហ្នឹងវាលេងអត់មានដឹងថាគ្នាឯងគ្នាអីលេងស្លាយ អីនឹងបងហើយគេនឹង វាឆ្លោះជើងឆ្លោះជើងគេស្លាយ ក្តីវាស្លាយស្បៃហ្នឹងហ៎ សុំ express មួយមក express ណោះ ផាមកខ្ញុំបងមួយ បាទក៏បង អាយមួយមកអូឆ្ងល់ គេស្បៃ បាទ ផឹកអី នេះអីមក វើទៅយកកម្លាំងមកไปលេងបាល់លេងអីចឹងគឺផឹកយកកម្លាំង បាល់ប៉ុនបាល់វាមិនទាត់វាមិននេះមកឈូសឯងណា ស្បៃយកអី វើកវើកវើក វើកហ៎ អីមិនមិនទៅមកកជើងណាណែណែអាលាត់ដល់ជើងនេះទេណា ដល់ជង្គង់ទេណា អាបើលេងមួយគេទៅវាស្លាយវាមិនអីអាមកស្លាយអាគ្នាឯងអាមនុស្សរួមតនេជាមួយគ្នាសោះ លេងចាត់ជាមួយគ្នា អូ ដេកតែជាមួយគ្នា មកកំប៉ុង បាត់ហេហ្នឹង គេលេងជើង អត់អីទេគាត់ ពេទ្យមើលមានអីទៅ តែចាំមើលនេះសិនចាំមកអីពេទ្យឆ្លោះមើលវាប្រេះវាក៏វាមិនជាក់ស្ដែងវាបត់កជើងទេវាបត់ទេ តែពី3ថ្ងៃវាបាត់ហើយចាំស្អំទៅកអំប្លេទៅ ឈឺឈឺឡើងញ័រដៃបង បងថ្ងៃហ្នឹងកាត់បងក៏ឲ្យលុយ គាត់សិនទៅអូន គាត់ទៀតដែរ គាត់ដាក់ឈ្មោះក្តីប្រោយទៅអូនកុំឲ្យបាក់ ណាគេ ក្តីវាអ្នកទាត់ជើង ក្តីវាអ្នកទាត់ជើង លេងខូចយើងគេចឹង ធ្វើជើងមិនកាត់បង ចាំប្រាប់វាទៅ និយាយដើម វាមកហើយ វាភ័យឯងឆ្ងល់ឡាក្តី ហើយញឹមស្រស់ណាញឹមស្រស់ ហើបជើងវានេះ ស្បៃឡើងហើមប៉ុណ្ណានេះ អេហើមហើមទៅលេងបាល់អត់ឲ្យត្រូវជើង ហើយទាត់តបាល់ទៅចាំឲ្យទាត់ជើងវា ណាបើតាលេងបាល់ឲ្យខ្លាចត្រូវជើងហើយទៅដីផ្ទះហើយសុំមកឲ្យធ្វើកូស្ទីមឲ្យឈប់មកទាត់បាល់ ថ្ងៃនិយាយស្រួលមកប្រអប់ជើងឈឺហ្នឹងឡូវ មកប្រអប់ជើងមែនប៉ុណ្ណឹងអញគិតតែគ្នាឯងហើយលេងបាល់ឯងអត់ឲ្យប្រើកម្លាំងទេ យ៉ាងណាក៏ឯងយល់តែក្រុមឯងណា ទាត់ជើងគេឲ្យសដីលយទេអានេះ អាយ៉ាងណាក៏ឯងយល់តែក្រុមឯងបាយជាមួយគ្នាដេកនៅបន្ទប់មួយ ប៉ះអញគ្នាឯងប៉ុណ្ណឹងឯងរត់ទៅទាត់មួយគេ វាមិនមែនទេពេលលេងមួយគេឯងអត់ប្រឹងអញ្ចឹងទេតែគ្នាឯងនោះឯងក៏ប្រឹងលើកណត់ម៉េះ លេងបាល់សោះឯងលេងខ្លាចប៉ះជើងឯងលេងទៅអីអា អូនអើយឯងអា អញដេកទេឯងមកហាត់ទៅ សិតតែគ្នាឯងសោះឯងលឺមាត់រហូតថ្លង់ដល់មុខ កាត់បងទៀតណា ឥឡូវព្រោះឯងគិតមើលវាទៅហាត់បាល់ហើយខ្ញុំស្លាយបាល់បច្ចេកទេសត្រូវជើងវាវាល្អវានិយាយវានិយាយដើមខ្ញុំទាំងអស់គ្នាហ្មងនេះ វាធម្មតាទេអូន បច្ចេកទេសវាស្លាយពីក្រោយនោះ ពូឆ្លងកាត់អស់ហើយពូអង្ការនៅជាកាឡាកោអាជីពអាខ្លះលុតធាក់បងកដាកដាក្បាលផងធាក់ត្រូវក្បាលបង មានកលាអាជីព បាក់ជើងវា3កណាត់ចំណនពូនៅលេអូនអើយមិនដូចឥឡូវគេលេគេមានច្បាប់គេត្រឹមត្រូវគេគោរពច្បាប់ជំនាន់ពូលេងជំនាន់សង្គ្រាមជំនាន់សង្គ្រាមអញ្ចឹងទៅលេងបាល់ខ្លះស្ពាយបេទៅលេងជាមួយស្ពាយបេស្ពាយកំភ្លើងមានក្របបែកជួនកាលមានអាកបិតសាំងគីមហ្នឹងអាកបិតចំពោះតុងនោះលេងមួយគ្រឿងអង្គដកចាក់ពូមកពូពូពូនេះពូពូហ្វាំងពូហ្វាំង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 ដាច់ចកេះ20អ្នកជាងដល់ពេលវាខឹងបងវាចាប់បងចាប់ពូជាប់វាដកអាកបិតមកចាក់ពូភ្លឹបខ្លះស្ពាយបេទៅលេងជាមួយស្ពាយបេស្ពាយកំភ្លើងមានក្របបែកជួនកាលមានអាកបិតសាំងគីមហ្នឹងអាកបិតចំពោះតុងនោះលេងមួយគ្រឿងអង្គដកចាក់ ពូមកពូពូពូនេះពូពូហ្វាំងពូហ្វាំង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 ដាច់ចកេះ20នាក់ជាងដល់ពេលវាខឹងបងវាចាប់បងចាប់ពួតជាប់វាដកអាក្បិតមកចាក់ពូភ្លឹបចាក់មកអាក្បិតសង្គីមអានោះវែងវែងភ្លឹបមកឌុបនោះអត់ឯងឃ្លីវាចាក់អញធ្លាយដល់ក្រៅដកដកធ្លាយខាងដកផុតមកប្រហោងធ្លុងអត់ដូចអាភ្លើងក្រោមដីចឹងហើយដល់ពេលពូចឹងស្វ័យសបាអីបើយើងពងពងប្រកួតនោះមានត្រូវពេលណាទាន់ស្វ័យសបារអីមិនបានលេងស្រោមជើងអាស្រោមជើងយើងនោះអាស្រោមជើងស្មាច់ហ្នឹងយកមកញុកភ្លឹបជើងបាញ់ហូសុទ្ធចូលមកហើយ ខ្ញុំមិននៅនឹងដែរខ្ញុំមិននៅនឹងដែរបងអត់វិញរត់ចឹងរត់ចឹងគាត់រត់ចឹងរត់រត់ទៅនេះចឹងរត់ដល់នោះគ្រាប់បែកនៅក្រុមគ្រាប់បែកអាផ្លែចេកហ្នឹងអាតងចេកគប់វែវពុងផ្ទុះនៅពឹងពឹងពឹងមនុស្សមនុស្សខ្ទៀតចឹងបូតដូច45 8 40ចឹងដល់ពេលបាល់ចូលពឹបបងដើរទៅដល់ហ្គោលណាដឹងបងនិយាយថាម៉េចទេសុំទៅមែនតែនរស់ឡើងវិញចាប់បាល់តបាទសម័យនោះលេងបាល់ជាប្រកាន់ទេ đấy ជំនាន់នោះចង្ការថ្ងៃខ្លះមានបាល់លេងមានបាល់ទៅថ្ងៃណាអត់មានបាល់លេងមានតោនហ្នឹងមានតោនចំណាមានតោនចំណាគ្រាប់បែកអាផ្លែទៀបនេះគ្រាប់បែកផ្លែទៀបនេះអាដោះកលឹះហើយហ្នឹងទាត់លេងត្រេះត្រេះទាត់ទៅហើយកាលហ្នឹងយើងមិនជំនាន់លេងលេងបែកមកចាំអត់លេងបែកហ្នឹងតែមានអាកហឹងហ្នឹងវិញកាលមកអាដងបេអាគេអាដងបេដោះគ្រាប់ក្នុងគេហ្នឹងកក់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 កែកែទាត់ពងទៀតទុះពឹងដាច់3 4ហើយនិយាយវាហូរឈាមយូរយូរហូរទៅបាទ ចង្ការទៅលេអាជំនាន់នោះអត់មានអត់មានធ្វើអីធ្វើបកោវូនរកក្រោះហ្នឹងរកក្រោះ4គ្រឿងពូលើកបឆោធ្វើហ្គោលមកឲ្យណា ចឹងជំនាន់ពូលេងចឹង មកលេងចឹងនោះលេងចឹងតែឯងលើគេនិយាយមែនអាអូននេះលេងកាយជាងគេមែនឯងគុំចង្ការកាច់បានតែគ្នាឯងចង្ការការហាត់សមធម្មតាធម្មតាឯងប្រយ័ត្នតិចទៅប្រយ័ត្នរបួសជើងគ្នាឯងដល់ពេលប្រកួតមួយគេអត់មានកីឡាករលេងយល់ទេហើយណាមួយព្រោះឯងមកពីការដឹកនាំគ្រូឯងហ្នឹងវាស្ទើរពេកអានោះវាអត់ចេះទេខ្ញុំមានតែពាក់ព័ន្ធអីមួយគ្រូហាត់បើគ្រូវាចេះសង្រួមចិត្តកូនក្រុមកីឡាករឲ្យល្អចេះស្រឡាញ់ឲ្យសាមគ្គីគ្នាពេលប្រកួតពេលហាត់អីក៏ដោយយើងចេះស្រឡាញ់គ្នាយកយកគ្នាមើលពីទម្រង់នៃការលេងវាអត់ចេះបើឲ្យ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 អាប្អូនពូនេះវាធ្វើគ្រូវឹកវិញណាពួកឯងម្លេះមិននឹងអង្គុយនេះទេគ្រូខ្ញុំពូពួកឯងហ្នឹងឯងនេះគ្រូខ្ញុំពូពួកឯងហ្នឹងគ្រូចោមសៀតអានោះដាក់មកឃើញតែមកតារាងហ្នឹងឥឡូវឥឡូវវាចេះទៀតវាពិបាកទៀតណាវាពិបាកដល់ពួកអាក្មេងៗហ្នឹងលេងចំណាប់បាល់ដដើមគ្នាមកអ៊ូចឹងបាល់អ៊ូបាល់ទៀតទៅនោះអានោះតាមនោះអានោះហក់ធាក់រៀនឡើយអីជំនាន់អូនអូនណាមិនមែនលេងតែបាល់ប្រើកម្លាំងប្រើចិត្តទេណាជំនាន់ពូលេងហ្នឹងណាយើងមានផ្លូវក្នុងទីមានអាគមទៀតជួនកាលពូទាត់បាល់មួយគ្រាប់ហ្នឹងបាល់ក្រុមមួយជើងចេញបាល់8អូច្បាស់8ហ្នឹងហើយអាពុនវាអត់ចេះវាអត់ចាំមួយណាទេវាអត់ចាំមួយណាទេវាអត់ដល់យើងលេងផ្លូវក្នុងមក សើសើពូខ្លាំងអញ្ចឹងបានមកធ្វើសន្តិសុខអេជំនាន់នោះវាផ្សេងឥឡូវយើងការងារយើងដាក់ខ្លួនហើយហើយសម័យមុនណាកីឡាករដូចពួកណៃអញ្ចឹងណាដូចខ្លួនក្នុងនោះគេមិនខួរច្រើនទេខួរគេតិចតិចតែគេឆ្លាតឆ្លាតខួរគេតិចតិចឆ្លាតហ្មងអូអញ្ចឹងជំនាន់ហ្នឹងពួកឯងខួរតិចដែរអរេកាលហ្នឹងអញខួរច្រើនតែកីឡាករគេឆ្លាតណាស់គេជំនាន់អញហាត់ហ្នឹងមិនដូចពួកអូនឯងហាត់ជាមួយបាល់ហាត់ជាមួយអាអីគេអាប្រដាប់ដាក់ភ្លឺផ្លូវហ្នឹងទេមិនហាត់ចឹងទេអីហាត់អីចុះទាត់ដើមដូងទាត់រក្រោះហាត់បាល់ដូចហាត់បណ្ដាលអីនោះអូទាត់ទាត់ទៅជើងដើម្បីយើងជើងយើងវាស្វិតវារឹងនោះឥឡូវចេះទៅពូគាត់ឲ្យផ្ដល់យោបល់ទេណាហើយពូអត់វាទៅលេងរួចហើយដោយសារពូចាស់ហើយវាចង់រើសក្រុមក៏គេរើសវ័យចាស់ហើយពូជឿលេងពូលេងគ្រោះថ្នាក់ខ្លាំងណាពូលេងមកប្រកួតអ្នករបួសមិនក្រោមថាតអ្នកឯងកីឡាករអានឹងមានដល់បាត់បង់ជីវិតទៀតផងពូលេងណាពូលេងពូលេងកាចចឹងពូឲ្យយោបល់ថាបើសិនជាពួកក្មួយក្មួយបងប្អូនចង់ខ្លាចកីឡាករដែលល្អក្រុមដែលល្អអាចឡើងដល់លំដាប់ពិភពលោកណាដូរគ្រូអាគ្រូអាមួយអាមុខចាស់ណាអាមុខចាស់អាសក់វែងអាមួយដូចមេប្រាក់ស្មៅអឺអាហ្នឹងដាក់ពីណាវិញមិនមែនដូរគ្រូណាបុគ្គលម្នាក់នេះហ่ะ ប្រាំងនេះហ្នឹងណាបុគ្គលម្នាក់នេះអាចនាំក្រុមបងអូនគាត់ស្លូតស្រួលសឹងអីដូរនៅស្ងៀមអូននេះនេះឥឡូវបើក្មួយឯងចង់ចេះចង់បានថាកម្រិតនៃការទាត់មួយឡើងដល់កម្រិតកីឡាករពិភពលោក ទៅមេក្រុម ប៉ាវវើកពូមកកំប៉ុងពូប្រាប់ និយាយចុះនិយាយឡើងចង់ឲ្យគេប៉ាវទៅទៅទៅយកគាត់មកកំប៉ុងទៅយកគាត់មកកំប៉ុងគាត់ឈ្មោះបង គាត់រហូត ទៅដាក់ឈ្មោះបងទៅ មកមិននិយាយយកយកស្បៃទៅកន្លែងនេះវិញទៅ យកអញថាយកបងយកឲ្យវិញ ពូបាទ នៅទីទៀតហ្នឹងឲ្យ និយាយពីខ្មងខ្មងខ្ញុំខ្ញុំទៅរំខានទឹកទៅរំខានត្រាំទឹកមីនប្រហែលជាចូលចិត្ត3ខែនេះពីមុនត្រាំអាទឹកមីនមីនមីនអាមីនយើងអាមីនយើងចិត្តទូត្រាំទឹក ឥឡូវសាកកាប់ខ្មងមកក្តីមួយ ឯងចាញ់ជំនាន់ក្រោយទេមួយជំនាន់អញកាអញនៅហាត់បាល់មិនហាត់ពួកអញទេ ព្រលឹមឡើងដេកឲ្យរកក្រោះកិនឲ្យរកក្រោះកិនជើងលុតខ្មងលុតខ្មងឲ្យស្បែកយើងដូចយើងនេះដូចយើងចូលទៅនេះហៅស្អីគេឥឡូវហៅស្អីគេលុតលុតខ្មងលុតខ្មងហៅគេម៉ាសាមិនម៉ាសាទេអាហ្នឹងគេហៅស្អីគេអាលុញលុញអាលុញលុញស្អំជើងមែនទេអាលុញលុញរឹតជើងមែនទេមែនទេបាយមិនចេះអញ្ចឹងឲ្យរកក្រោះកិនជើងមកព្រឹក3 4ត្រឡប់3 4ត្រឡប់ឲ្យជើងយើងវាវាស៊ាំជាមួយនឹងអាទម្ងន់នៃការទាត់ណាជួនកាលជំនាន់នោះបើពូទាត់បាល់មួយជើងជួនកាលបាត់ទៅដល់បាល់ហ្នឹង4 20គីឡូពេលខ្លះអត់ទាត់បាល់ទេអត់មានបាល់ទាត់ពីងពីងឯងពីងវ៉ាប់វ៉ាប់បែកខ្សាយពេលខ្លះទាត់ពីងហ្នឹងអត់មានទាត់ទាត់ពីងបាច់ស្ដាប់ច្រើនទេថាជួយអត់ទេខនព្រាស្បៃទៅវិញពីងអាហ្នឹងពីងធំពីងមកចាំឯងធំធំមិនមួយពីងពីង3ហើយជំនាន់ពូនេះជំនាន់ពូនៅលេងមិនមែនហ្គោនមួយទេអូនមិនហ្គោនពីរទេអាហ្នឹងមកប្រកួតហ្គោន8ពីងអាងអាងទៀតហ្គោន8អូនហ្គោន8ហ្គោនមុខក្រោយសងខាងហើយហ្គោនសងខាង4ទៀតអញ្ចឹងថាពីរក្រុមហ្នឹងអាចចង់ទាត់ហ្គោនហ្នឹងក៏បានដែរថ្ងៃខ្លះយើងមិនមែនទាត់នៅលើដីទេទាត់ក្នុងទន្លេទេទាត់ទន្លេសាបទៀតទាត់ក្នុងទាត់មួយទាត់យើងទាត់មួយសាច់ជុងនេះទាត់ទាត់អញអូខ្លាំងណាស់អញជាមួយទឹកព្រមឡើងជាមួយទឹកទៅអស់ហើយទៅអស់ហើយទៅអស់ទៅអស់ហើយបើយើងមិននិយាយភ្លើភ្លើយើងទេវាអត់វាអត់ទៅទេណាយើងនិយាយភ្លើភ្លើយើងទៅរៀនឡប់ឡប់យើងទៅវាស្ដាប់មិនបានស្ដាប់មិនចូលវាទៅអស់ទៅដែរអញ្ចឹងអញប្រាប់អីអានេះអញប្រាប់ហើយតិចមើលអញចង់ថាកីឡាករលេងបាល់បើចង់និយាយថាបើសិនតែយើងលេងកាចពេកថាយើងវាកាចពេកយល់ទេតែបើយើងលេងស្លូតពេកគេថាយើងលេងឲ្យតែគ្រប់កិច្ចអ្នកខ្លះថាលេងដល់ពេលលេងចង់ចាញ់ពេកទៅជារឿងលេងកាចតែអាកាចខ្លះវាអាចមានកំហឹងណារឿងឆ្លោះគ្នាខ្លះលេងទាំងគំនុំនេះក្រុមខ្លះទៅប៉ះគ្នាម្ដងម្កាលថ្ងៃក្រោយប៉ះគ្នាទៀតវាគំនុំមួយគេថាបើខូចអាហ្នឹងទៀតមកកាប់ជើងនឹងបណ្ដោយវាទៅជាមិនមែនជាកីឡាទៅជារឿងកំហឹងខ្លះខ្លះពេលទៅលេងបាល់ហ្នឹងកីឡា 100% ដល់ពេលចូលទៅលេងប៉ះពៀកីឡាសល់ 10% អាកំហឹងហ្នឹង 90% អឺលេងចឹងកីឡាករខ្លះទៀតលេងដើម្បីស្រីយល់ទេលេងដើម្បីស្រីបណ្ដោយហ្នឹងហ្នឹងលេងឲ្យល្អមើលអើលេងល្អមើលដល់ស្រីវាថាឲ្យទៅលេងវាទៅលេងដល់ស្រីវាមិនឲ្យទៅលេងណាត់ទៅផ្ទះសំណាក់ទៅផ្ទះសំណាក់ចោលក្រុមចោលកីឡាហើយអាការលេងវាមានឈ្នះមានចាញ់អាយល់ទេអឺក្នុងលើទីលានវាមានមានចាញ់អញ្ចឹងគាត់ថាលេងចាញ់ក៏ចាញ់ហើយក្រោយយើងសងសឹកទៀតទៅហើយអ្នកឈ្នះក៏ឈ្នះកុំនួតពេកកុំមើងងាយគេយល់ទេអាអ្នកខ្លះពេលចាញ់គេនៅតារាងអត់អស់ចិត្តទេណាទៅដល់ផ្ទះ caption ផុស Facebook សិតចេះសិតចុះយល់ទេហ្នឹងហើយអញ្ចឹងបានពូថាកីឡាដូចពូប្រាប់អញ្ចឹងចាអញ្ចឹងពាក់ព័ន្ធជាមួយកីឡានេះគឺថាវាស្មុគស្មាញណាស់នៅលើទីលានវាស្មៅដល់ខៀវស្ងាត់នេះគឺថាវាស្មុគស្មាញណាស់អញ្ចឹងបងប្អូនទាំងអស់គ្នាស្ដាប់ខ្ញុំណាបើស្រវឹងសូមកុំបើកបរពិសាដោយការទទួលខុសត្រូវចាបងឥឡូវហ្នឹងបងអូនជិះម៉ូតូទៅបុកគេបងឯងមើលហើយឥឡូវហ្នឹងគេទី1000ណាអត់មានលុយទេនេះអូនចង់ខ្ចីបងឯង1000សិនបងឯងជួយអូនតិចមកណាគេទី1000ហើយអាអ្នកងាប់នោះទាមែនវាមិនទាន់ងាប់ណាវានៅដីពេទ្យអូអត់ទាន់ងាប់ទេហើយថៃវាជិះគៀនពេកមែនបានតែបុកគេបងឆ្ងល់ហ្នឹងនេះអូមិនដឹងបើអត់ដឹងស្អីរឿងដឹងវាប្រាប់ថាគេទាវា1000បើឲ្យវា1000ទេគេយកវាដាក់គុកអីតែរក1000ណាអូនអើយហើយខ្លាចបែងស្រឡាញ់អូនហើយបែងសង្សារអូនបែងជួយសង្សារខ្លួនឯងប៉ុណ្ណឹងអត់កើតទេចង់ជួយសង្សារមានអីអូនបុកគេមែនទេអានោះប្អូនអូន ប្អូនអូនក៏ដូចប្អូនមកឯងបើវាបុកគេបើណៃបុកគេមិនត្រូវបើណៃបុកគេបងជួយណៃដល់ប្អូនណៃទៅបុកគេហ្នឹងអឺបើបែងនិយាយចឹងហើយចុះគេមានត្រូវរបួសអីអត់បាក់ក្បាលបាក់អីអត់ទេដឹងវាថាដឹងដេកពេទ្យហើយឥឡូវហ្នឹងបែងអើយគាត់បុកតិចតួចហ្នឹងលេបតាថ្នាំមកប្រទេសហ្នឹងជីអីចាឥឡូវបើមានគេស្រឡាញ់អូនហើយគេឲ្យលុយអូន1000ជួយអូនវិញហើយបងឯងព្រមអត់ចាអាកំសាណាអាកំសាណាហ៊ានចេញមកជួយដឹងអាកំសាណាឲ្យតែអាកំសាណាឲ្យលុយយកអាហ្នឹងឯងអីក៏ហ៊ានមែនអាក៏ឆ្លៀតឱកាសមែនអាវាបាក់អញ្ចឹងបងមិនដឹងទៅរកណាអ្នកធ្វើការមួយគ្នាហ្នឹងក៏គេត្រូវប៉ាលុយផ្ញើស្រុកញ៉ៃដែរហ្នឹងហើយបងឯងសងសារខ្លួនឯងប៉ុណ្ណឹងជួយមិនកើតដែរនេះហើយលុយ1000សោះឥឡូវជួយចាក់បានដែរតែវាអត់មានអីជួយហ្នឹងអឺអូនកំសោមកទៀតហើយអូនអញចូលមកតាមផ្លូវណាបងនៅគ្រប់ក្រោមតារាងបាល់ពីលបងដល់គូតលបងហើយបងមិនឃើញអញចូលតាមច្រកណាចូលតាមទ្វារពេលអូនអញចេញចូលប្រាប់បងផងពេលអ្វីងូតទឹកយើងសោមកទៀតហើយនៅក្នុងតារាងបាល់ទាត់គេហ្នឹងហើយយើងមើលអូនឯងមើលមិនឃើញចូលតាមច្រកណាហើយបងធ្វើម៉េចទៅប្រាក់ខែគេបើកយកពេញពេញដៃឥឡូវចែកបងនិយាយថាចែកអើយបើមានលុយខ្លះហើយប្រហែល $1000 អី ជប់ពោះអញ សោមកលេងមកឯងសោ ស៊ីអី មកលេង មកលេងសោសាមកខ្ញុំចូលចិត្តសោឲ្យសោសាមកស្រួលសบายបានធ្វើបុកហុងហុងបាទ ឯងមានសល់ ឯងមិនធ្វើការដែរត្រូវទេ បាទបាទ មួយខែទល់មួយខែឯងដែរឈប់ទេ បាទ ត្រូវទេ បាទបាទបាទ ឯងក៏អត់មានសង្សារដែរ នេះមានសង្សារខ្ញុំខ្ញុំ ហើយក៏ម៉ែឪក៏អត់មានដែរហើយអត់អញ្ចឹងមួយខែទល់មួយខែមិនសល់លុយច្រើនអូនណា ហ្នឹងហើយបាទបាទបាទ អើយចៃលុយ1000 1000ឡា មួយដេកណាអើយមិនមកអីនេះសូដេក ពុលស្អីគេវិញសូពុលអីគេមិនខ្ញុំអត់ស៊ូខ្លួនសោះនេះចង់ក្អួត មិន បាទ ថ្ងៃឃើញអត់បាក់រោណា វាមិនដែរបងសើបងបងម៉ែងមើលទៅសំណំជួយបែងបានហើយឥឡូវមកអញ្ចឹងចឹង បងបងធ្វើមិនបើយើងប្រាប់ថាគេថាគេអត់មាន ណាំរៀកណាំចុកពោះអីពីរគ្រាប់ដែរអីអញចុកពោះ និយាយថាអញឆ្ងល់ដល់ហើយឯងធ្វើការមួយខែមួយខែដល់អត់មានឃើញចាយអីហងហើយយកលុយទៅណាអស់អញខ្ចីសិនមកដោះតលសិនអត់ទេបងឯងចឹងណា អត់ទេបើសិនត្រឹម10000រៀលអីឲ្យអានេះដល់1000នេះអត់មានទេលុយខ្ញុំទុកសំពេលខ្ញុំចាស់ទៅឯង នេះឯង បងបែងប្រាប់ខ្ញុំអ៊ូតប្រាប់ខ្ញុំសើបងបងម៉ែម្នាក់ម្នាក់សើការងារធំនោះបងបែងថាគាត់ប្រាក់ខែ4 5000ដល់ឥឡូវគាត់តែប៉ុណ្ណឹងរត់បាន1000សោះបងហើយបែងថាគាត់សិនអ្នកធំហីគ្នាម៉ែទាំងអស់គ្នា ប្រាក់ខែបងវាលោតតាមខែខែខ្លះក៏2000 3000មានខែខ្លះលោតដល់ជិត10000ដុល្លារឯណោះនឹងប្រាក់ខែបងប្រាក់ខែងាប់ណាស់វាលោតចុះលោតឡើងប៉ុន្តែមានខែខ្លះ300អញ្ចឹងខែខ្លះ400ខែខ្លះយកមុនអស់ដល់ខែបើកអត់មានលុយបើកក៏មានដែរ អាចំនួនលុយ នឹងការលុយ3 4000នេះអូនណា វាគ្រាន់តែលោតឆ្លងកាត់ទេអាហ្នឹងវាលោតឆ្លងកាត់ផុតហើយ អញ្ចឹងណាអញ្ចឹង3 4000ហ្នឹងបងត្រូវការចំណាយគាត់ណានិយាយគាត់ថាថ្លៃខ្ទឹមស្ករប៊ីចេងចំណាយប្រចាំខែបងគ្រួសារបងមួយខែមិនក្រោម1000ដុល្លារទេគាត់ខ្ទឹមស្ករប៊ីចេងណាគាត់ថាថ្នាំដុសធ្មេញបងទិញអាលំដាប់កំងអានេះមិនអាចទិញតាមហាងតាមបានទេបងកំងមកពីរុស្ស៊ីផ្ទាល់ថ្នាំធ្មេញបងណាមកប្រអប់400ដុល្លារអញ្ចឹងអាយើងចំណូលក៏វាធំអាចចំណាយក៏វាធំទៅតាមនឹងដែរគាត់ណាกระดาษជូតមាត់ហើយនឹងឈើចាក់ធ្មេញណាមួយខែ4ខាំក្រោយណា4ខាំក្រោយវាលុយវាចេញច្រើនច្រកពេកអញ្ចឹងណា ដល់នោះឲ្យវាធ្វើការច្រើនដែរតែវាចំណាយ ខ្ញុំជំងឺជាប់ខ្លួនហ្មងអើយខ្ញុំទុកមើលជំងឺខ្ញុំទេសូដារត់ដាយំអសន្នអីអត់ទេខ្ញុំមានលុយមាននេះក្នុងខ្លួននេះវានិយាយទៅវាទុកលុយពេលចាស់វាជំងឺតាំងពីកូនក្មេងកើតមកអានេះមហារាជរុនគូន អត់អញមើលនេះនេះឃើញគេឃើញគេមើលធម្មតាគិតថាជាដំបងធម្មតាតែប៉ុតមិនមែនទេបងកំងមកគឺក្លឹមច័ន្ទគឺថាកាន់មើលតិចឡើងតិចកាន់មើលកាន់មើល អូយបងអូនសើប្រាក់ខែសើថ្លៃថ្លៃទិញរបស់សើថ្លៃថ្លៃដល់ពេលគាត់រកលុយ1000រត់បាន តាមពិតបងក៏ប្រាក់ខែច្រើនដែរបងនិយាយអស់ទៅ ស្អីឲ្យបងអញ្ចឹង បងក៏ប្រាក់ខែច្រើនដែរបងចូលចិត្ត3000ដុល្លារតែអានេះដឹងអត់អាលុយទាំងអស់ហ្នឹងវាគ្រាន់តែលោតមកឲ្យមើលទេប្រាក់ខែដែលយើងទទួលបានចាយហ្នឹងគឺតែ120ទេ ហើយគ្នាបងឯងសើតអូតែមាត់គ្មានបានខុញធ្វើស្អីបាន អូនអូនអូនជប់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 ចិត្តដាច់ហ៎ឃើញមនុស្សស្លាប់ហើយមិនជួយបងមាន មកមានមកឲ្យគេបាច់បាច់ខ្ចីពួកខ្ញុំទៅអី អញប្រមូលទៅអស់អត់បានប៉ុណ្ណឹងហ៎បងសល់21000ណាណាយកជួយប្អូនណៃ ងាប់21000ហ្នឹងហើយឡើង1000ជាង ហ្នឹងលុយទៅមិនវា ចឹងណាមិន1000ដូចគ្នាថែមឲ្យ20000ទៀត ដោះតសិនទៅឲ្យអ្នកជំងឺហ្នឹងកុំតណាស្លាប់នៅរស់សិន ងាប់ឯងបង20000ហ្នឹងធ្វើអីក៏ធ្វើអីកាត់ទៀតហើយបាញ់អូនស្រឡាញ់ស្រឡាញ់ណាស់ស្រឡាញ់ស្ទើរលេបតែអាលុយប៉ុណ្ណឹងជួយសង្សារខ្លួនឯងមិនកើត សន្តានចិត្តឲ្យជាប់ដៃអូនណាតាទៅញ៉ាំតាមផ្លូវ ងាប់ ដាក់វើកមកកំប៉ុងមកភ្លេចឲ្យរឿងលុយគេជពាក់អស់លីងទៅទៅទៅដេកពួលអូយអើយអើយដេកពួលអីដល់ បងណៃជាប់គុកសិន អើយបងអើយបងឯងចេះមកហ៊ានមកឲ្យមកខ្ចីលុយឲ្យ ឯងស្អីគេហ្នឹងឯងស្អីគេហ៎ប្រាក់ខែ200 300ឯងស្អីគេឲ្យគេមកស្គាល់មួយថ្ងៃពីរថ្ងៃស្រីឯងនឹងស្អីគេ នេះខ្ចីរបស់គ្នាណានេះខ្ចីជួយប្អូន ណាជាគូអនាគតរបស់ឯងឯងមិនថានេះគាត់តែមកស្គាល់គ្នាមិនដឹងថាប្រកាសវិជាអត់នឹងគេចេញមកពិភពណាជាគេធ្វើការអីរកស៊ីអី បើនិយាយចឹងបើយើងអត់វិយោខ្លះមិនបាន មើលចាគេគេមុនគេមកខ្ចីហ្នឹងដោយសារអីដោយសារមាត់បងឯងប្រកែអួតបងប្អូនអីប្រាក់ខែច្រើននេះ ហើយនិយាយយើងក៏ត្រូវដែរដែរឮបទចម្រៀងឈឿនឧត្តមច្រៀងឯងដាក់ទុនស្នេហ៍អូនបើឯងមិនដាក់ទុនខ្លះឯងមិនបានទទួលផលវិញ យំឲ្យអញដាក់ទុនដល់ឯងទៅ ទុនហើយបើទុននោះទុនហ្នឹង1000ជាង1000 យល់មិនដែរណាមួយថ្ងៃទៅស្គាល់មួយថ្ងៃសោះបងប្អូនគ្រោះអារាចូលភ្លាមណា ចំណាគេតល់មែនចំណាគ្រោះថ្នាក់តាំងមុនយើងស្គាល់យើង អញ្ចឹងមិនស្គាល់បងឯងដើម្បីយកខ្ចីលុយមើលបងអូនអញ្ចឹង ថាបងបានជួយថាប៉ោចចង់ណាពេលខ្លះបងប្អូនបងប្អូនបងប្អូនតែមាត់ទេដល់ពេលមានរឿងអីគ្មានអាចណាជួយទេ។